បើយើងគិតមើលឃើញប៉ុនទៅគេថាប៉ុនពីរបែបប៉ុនមួយបែបប៉ុនមនុស្សរស់ប៉ុនមួយបែបប៉ុនមនុស្សស្លាប់ដែលហៅថាប៉ុនមនុស្សរស់នឹងគឺមនុស្សដែលនៅមុខមាត់ហូបបាយកើតរស់រៀនមានជីវិតនៅជាពិសេសម្ចាស់ប៉ុនខ្លួនឯងនឹងតែម្ដងធ្វើប៉ុនឲ្យខ្លួនឯងនឹងតែម្ដងមិនខុសឆ្គំឆ្គងអំពីបុរាណាចារ្យដែលលោកពោលទុកថាហេតុដែលនាំឲ្យធ្វើបុណ្យកើតសពថ្ងៃយោងទៅតាមកតិ3យ៉ាងទី1ថានឹកឃើញគុណព្រះពុទ្ធសាសនាពុទ្ធសាសនៈសារណៈហេតុកាន់ព្រះពុទ្ធសាសនាពីដូនពីតាមកហើយគេធ្វើអញ្ចឹងក៏ធ្វើតតនឹងគេទៅទី2ថាគុណូបការៈសារណៈហេតុនឹកដល់គុណមេត្តាបិតាកើតរស់រៀនមានជីវិតមកទល់ប៉ុណ្ណេះម៉ែឪនៅរស់ជាងោមដែលបានថ្វាយអង្គមដែលបានធ្វើបុណ្យជូនគាត់ទេម្ដាយខ្លះតាំងពីកើតទល់ស្លាប់មិនដែលឃើញកូនថ្វាយអង្គមបានម្ដងម្ដាយខ្លះតាំងពីកើតទល់ស្លាប់ទៅវិញមិនតាន់ឃើញកូនធ្វើបច្ច័យ4ជូនបាយទឹកឬក៏ដោះក្អែលឲ្យម្ដាយម្ដងក៏មានដែរហើយចឹងកូនចៅគេមានសេចក្តីនឹកសង្វេគសំណោះអាឡោះអាឡៃតន់ខ្លួននៅរស់មាត់នៅចំហមពងកនៅឈរដៃម្ដាយនៅទ្រទទួលកម្មកើតភ្នែកនៅមើលឃើញរៀបចំជាបុណ្យបច្ច័យ4មួយបង្ការជូនចំពោះមេត្តាបិតាដែលរស់រានមានជីវិតនៅមួយទៀតទៅគេហៅថាបើគាត់ស្លាប់ក៏ធ្វើបុណ្យឧទ្ទិសនេះនឹកដល់គុណមេត្តាបិតាហេតុទី3នឹកដល់សង្ខារៈសារណៈហេតុអាយុកាលនៃមនុស្សដូចលោកតាថ្លែងសន្តរកថាបញ្ជាក់ជាខាងដើមអញ្ចឹងរឹសមមណាស់ដែលដៅដិតស្ថិតនៅក្នុងខ្លួនមនុស្សយើងនឹងរឹសធំជាងគេនឹងវាមាន3រឹសបាបបើយើងកោះរឹសបាបនឹងបានខ្លះអានឹងវាកាន់តែស្បោយបាបហើយបើយើងមិនកោះរឹសបាបនឹងចេញទេវាចេះតែលាស់មែកលាស់ធៀងតែរហូតដោយគេថាបើជីកស្មៅតតែជីកទាំងរឹសហើយបើយើងជីករឹសមិនតាន់អស់ទេចេះតែកាត់បន្តិចម្ដងចុះរឹសបាបនៅក្នុងខ្លួននឹងស្អីគឺថាលោភៈទោសៈមោហៈលោភៈលោភនឹងវាចង់បានមិនចេះចប់មិនចេះគ្រប់របស់ដែលត្រូវបានក៏វាបានអារបស់ដែលមិនត្រូវបានក៏នៅតែចង់ដែររហូតទៅដល់តែឆ្លោះទាស់តែដើមបងប្អូនឯងលែងស្ដីរកគ្នាប្តឹងផ្ដាល់គ្នាក៏មានក៏ព្រោះតែសេចក្តីលោភលែងដឹងបងប្អូនគុណទោសខុសត្រូវម៉ែឪទាំងអស់ទោសៈបទុសរាយបទុសរាយក្តៅកាហាយចំពោះបងប្អូនឯងចំពោះអ្នកចិត្តខាងមុខក្រហមខឹងឡើងជ្រួញចាំប៉ាតណាប៉ាតណីលែងដឹងអីទាំងអស់មោហៈបិទបាំងទៀតអាធ្លាប់ធ្វើល្អពីដើមមកមិនក៏ដោយខឹងតិចបន្តួចវាលុបបាត់អីចឹងហើយទើបមនុស្សនឹងចេះតែធ្វើអំពើអាក្រក់ទៅកើតបើកាលណាមនុស្សដឹងថាបើមានលោភៈទោសៈមោហៈនៅក្នុងខ្លួននឹងឯងវាជារនាំងខាំងមច្ឆរិយៈនឹងឲ្យជាប់ហើយតែមច្ឆរិយៈខាំងជាប់ហើយធ្វើបុណ្យអត់កើតទេតលតែលះបង់នៅមច្ឆរិយៈនឹងចេញគេថាធ្វើបុណ្យមិនកើតនឹងឯងអាស្រ័យមកទៅពីសេចក្តីកំណាញ់នឹងមួយនិងសេចក្តីប្រមាទគឺធ្វើប្រហែសអាងជាថាឯងវាមិនតាន់ដល់ថ្ងៃស្លាប់ទេចិត្តតែបដោយបដោយទៅដូចជាគេថាកុកក៏ចេះតែស្រែកក្អែកក៏ចេះតែយំស្វាអោភ្នំភេលងទឹកកុកចេះតែស្រែកខ្វាយចេះតែយំនឹងម៉ែឪលោកអាចារ្យចេះតែដាស់តឿនហើយចេះតែនិយាយហើយដឹកនាំលោកទេសទៅប៉ោចប៉ោចលោកតាលោកយាយដឹកនាំប៉ោចប៉ោចប៉ុន្តែកូនចៅគេមិនស្ដាប់គេមិនអប់រំខ្លួនគេមិនតាមពុកម៉ែដល់ចឹងទៅគេទៅប្រព្រឹត្តអំពើផ្ដេសផ្ដាស់លែងដឹងគុណទោសខុសត្រូវហើយមិនប្របាក់កូនមានចៅហើយយកមកឲ្យប្របាក់ដល់ឪពុកដល់ម្ដាយរត់ទៅធ្វើបុណ្យទៅធ្វើទានក៏មិនកើតបានគេថាកុកនឹងក៏ស្រែកខ្វាយនឹងក៏វាចេះតែយំអាស្វានៅវាអោភ្នំបានន័យថាមនុស្សយើងនឹងឯងអត់គិតពិចារណាអំពីធម៌ពិតធម៌មែនឲ្យច្បាស់ស្វាដៃវាខ្លីមិនទៅអោភ្នំកើតលោភៈទោសៈរបស់មនុស្សនឹងវាបើកធំទលាយយកតែមែនតែនមកហើយជាតាការប្រាថ្នានឹងមិនចេះចប់មិនចេះគ្រប់ប្រាថ្នាតាំងពីកើតទល់តែចូលរូងដីតែហ្មងប្រាថ្នាណាស់ចង់បានណាស់ទាំងគេទាំងយើងមកម្លោះហើយវាកើតទៅជាទំនាស់តសពបែបយ៉ាងហើយចឹងទៅមួយទៀតមនុស្សចូលចិត្តចង់ល្អចង់មានចង់ក្រាន់បើប៉ុន្តែមិនយកធម៌មកពិចារណាយកមកដាក់ចង់មានបែរទៅនាំគ្នាដាំសុទ្ធតពូជក្រចង់មានទៅសាងសុទ្ធតប្លង់ក្រដល់តែចង់ល្អធ្វើសុទ្ធតពុំអាក្រក់ហើយយកធម៌មកដាក់បជ្រះខ្លួនអីចឹងវាអត់កើតបើចង់មានយកធម៌មានមកដាក់ខ្លួនបើចង់ល្អយកធម៌ល្អបានវាល្អប៉ុន្តែមនុស្សចង់ក្រាន់បើ ចង់ក្រន់បើចង់ឲ្យគេកោតប៉ុន្តែទៅយកធរអន់ធរដែលអ្នកស្រុកគេមើលងាយធរបុគ្គលពីលបុគ្គលបាតសាមិនដឹងគុណទោសខុសត្រូវឪម៉ែយាយតាហើយយកមកដាក់នៅខ្លួនហើយចង់ឲ្យគេសរសើរឯងគេកោតណអាហ្នឹងដាំពូជអាក្រក់បាត់ហើយវាចង់ល្អអាម៉េចដល់តែចង់មានបែរទៅជាកំណាញ់ទៅជារិះធម្មមិនហ៊ានធ្វើបុណ្យសន្ទានមិនហ៊ានបរិច្ចាគច្រាកចាយចំណាយលុយកាក់ញោមខែដែរចង់មានក៏ប៉ុន្តែខ្លួនយើងអត់ចេះសន្តោសដល់ញោមញាតអត់ចេះអាណិតអាសូរគ្នាអត់ចេះពិចារណាអាយុសង្ខារម្ល៉េះហើយចេះតែកំណាញ់ចេះតែរឹតចេះតែស្បាត់ទីបំផុតស្លាប់ចោលទៅទីគ្មានយកអីទៅសោះហ្នឹងហើយចង់មានទៅដាំប្លង់ក្រចង់ល្អទៅដាំប្លង់អាក្រក់ហេតុនឹងហើយបានគេថាដូចស្វាអោបភ្នំអញ្ចឹងកាន់ការទូនីតិអីខ្លួនឯងអត់ជំនាញអាខាងហ្នឹងហើយបខំទទួលស្គាល់ខ្លួនឯងហ្នឹងថាអ្នកចេះថាអ្នកដឹងអត់គិតចេះប៉ាន់ប្រមាណខ្លួនតែខ្លួនឯងមានសមត្ថភាពធ្វើការដែរឬអត់អ្នកដតីទោះបីគេមានសមត្ថភាពគេចេះគេដឹងយ៉ាងណាក៏យើងមិនឲ្យតម្លៃគេដែរដោយសារតែហេតុយើងនឹងឯងចង់លេចធ្លោចង់គ្រាន់បើបែរទៅជាយកអាធរអន់មកដាក់ខ្លួនដល់តែបន្ទុកឆ្ងល់មែនតែនសូម្បីតែសួរគេក៏មិនហ៊ានសួរដែរខ្លាចគេថាឯងអន់តែសួរគេទៅគេថាឯងល្ងងបើចឹងធ្វើកុំសួរទៅគេថាឯងចេះគ្រាន់បើតាមពិតអត់ចេះសោះរឹតតែអន់ទៅទៀតតែចឹងនោះអញ្ចឹងហើយភេវាលងទឹកលងរបៀបម៉េចបើភេវាហែងទឹកនឹងវាចូលចិត្តស្អីមិនទៅលងទឹកសម័យនេះណាញោមមានធម៌មានអាមានសេរីភាពក្នុងការធ្វើបុណ្យកូនចៅមានលុយមានកាក់ប៉ុន្តែម្ដាយនឹងឯងលំបាកកូនចៅធូធាមានឲ្យលហឹកប៉ុន្តែម្ដាយឲ្យលហាមមានធម៌មានអាមានបុណ្យមានទានប៉ុន្តែកូនគេមិនដែលដាំស្លជូនម៉ែមិនដែលដប់ទៅវត្តទៅវាអីសោះមិនដែលជូនបាយទឹកនំចំណីថ្វាយបង្គំគាត់មិនគិតរយគាត់ស្ដាប់ធម៌រយធ្វើបុណ្យស្រួលមិនស្រួលទៅម៉ែឪខំអស់ពីខ្លួនពីពោះពីពងដើម្បីចិញ្ចឹមទំនុកបំរុងចង់ផ្ដើមឲ្យមានគូសកលមុខរបរការងារបានទ្របធនចេះដឹងជ្រៅជ្រះទៅមានបានជប់លៀងហឺហាមិត្តភក្តិម្នាក់ខ្លើភ្លេចឲ្យម្ដាយចាស់ជរានៅឯផ្ទះណាជាពាក់ថ្លៃថ្នាំពេទ្យណាជាពាក់ថ្លៃអង្គណាជាពាក់គេសពគ្រប់វ័នកខ្លួនឯងជាជ្រែកជាច្រប់អញ្ចឹងបានន័យថាកូនមានឲ្យលហឹកប៉ុន្តែម្ដាយលហាមសម្បូរធរឲ្យកក្រិតប៉ុន្តែម្ដាយមិនដែលបានទៅស្ដាប់មានសិទ្ធិក្នុងការធ្វើបុណ្យដែរបើកូនគេមិនដែលធ្វើបុណ្យឲ្យហើយអញ្ចឹងភេវាលងទឹកទៅវិញណាញោមណាទឹកច្រើនហើយប្រាប់តែភេវាលងវាមកពីអញ្ចឹងទេហេតុនឹងបានជាកូនចៅគេនឹកឃើញធរទាំង3នឹងបដិស្ថានក្នុងខ្លួនទើបធ្វើឲ្យកើតជាបុណ្យនឹងមួយផ្លូវឲ្យឈ្មោះថាបុណ្យមនុស្សនៅរស់ឯមួយផ្លូវទៀតបុណ្យមនុស្សស្លាប់ឪពុកម្ដាយជីដូនជីតាម៉ាកងដែលស្លាប់បាក់បែកចែកឋានទៅគាត់នៅសល់អីបើក្រៅតែពីដីធ្លីគេអកគាត់នៅសល់ធាតសល់គុណបំណាច់សម្រាប់យើងគោរពបូជាបានជាកូនចៅធ្វើទៅមានតេខេណានុបទានឧទ្ទិសទៅផងតម្កល់តម្កើងតម្លើងអធិគុណត្បិតថាលោកមានគុណនឹងច្រើនប៉ុន្តែបើយើងរាប់គុណ3យ៉ាងទី1ហៅថាអធិគុណទី2ហៅថាវិសេសគុណទី3ហៅថាករណាគុណណាបើយើងហៅថាគុណ2យ៉ាងក៏មានគុណ3យ៉ាងក៏មានគុណ4យ៉ាងក៏មានគុណរាប់មិនអស់ក៏មានប៉ុន្តែបើយើងរួមដោយខ្លីគេថា3នេះអធិគុណគុណពីព្រោះឆ្អឹងបើកុំតែមានឆ្អឹងគាត់នោះស្មានតែមានឆ្អឹងយើងថ្ងៃនេះឆ្អឹងយើងសរសៃយើងសាច់យើងស្បែកយើងកើតមកពីឆ្អឹងគាត់ហ្នឹងខំដើរចច្រេចចច្រប់លុយភក់លុយល្បាប់ដើរជញ្ជាត់ដើមសាច់ដកផលិតដកមកអមជើងបកងតកូនតកៀនកលៀតដើរដូរពហុដូរជ្រក់ដូរម៉ាំពីភូមិមួយទៅស្រុកមួយតម្រាំចាំកូនរស់លំបាកសនុកប៉ុណ្ណាឆ្អឹងគាត់ហ្នឹងហើយបើសិនជាយើងពិចារណាដាក់ចិត្តបន្តិចទៅមើលថាកាលពីយើងនៅតូចមិនទាន់ចេះធ្វើការតើម៉ែយើងដើរមួយថ្ងៃប្រហែលជំហានលុយភក់លុយល្បាប់កន្លែងណាខ្លះយើងដឹងមិនអស់ផងដោយសារឆ្អឹងគាត់បដោះបដាលឲ្យកើតជាឆ្អឹងយើងយើងមិនគួរណាបានឆ្អឹងរឹងហើយទៅធាក់ទៅវាយទៅដុំគាត់ទេដូចអ្នកខ្លះធាក់គាត់តាំងពីនៅក្នុងផ្ទៃចេញមកធាក់គាត់ទៀតពេញកំមុំពេញកំឡោះហើយធ្វើឲ្យគាត់លំបាកទៅទៀតចងគាត់ទុកដូចនៅក្នុងគុកក៏មានដែរម៉ែទៅណាទៅប៉ុនមិនទៅយូរពេកឆាប់មកមានណាចាំផ្ទះទេទៅនៅយប់នាំពិបាកកូនចៅអើឯងថាពីកាលពីនៅតូចទៅណាមិនរួចពីព្រោះកូនដល់ឥឡូវឯងចាស់វាទៅមិនរួចអដែលថាចង់ទៅស្ដាប់លោកទេសចង់ទៅចម្រើនព្រះបរិត្តអីកូនគេថាឲ្យទៅតែមួយផ្លែទេបញ្ញាប់មកវិញគេចងឲ្យទាំងរស់អញ្ចឹងទៀតប៉ុន្តែអត់ឃើញចំណងហ្នឹងហើយចំណងកូននោះចងកនឹងចងជាប់ញោមណា ជួនកាលស្លាប់ទៅហើយនៅចងទៀតម៉ែអើយជួយថែអាសាកូនអឺមិនបាច់ទៅចាប់ជាតិឯណាទេហើយនៅថែអាសានោះព្រលឹងម៉ែព្រលឹងឪមកថែអាសាទៀតម៉ែនឹងវរហើយអញ្ចឹងទេញោមមកលមមមកចំណងមមណាស់ដែលយើងចងឪពុកម្ដាយគួរតែស្រាយគួរតែបធូរគួរតែបថយបានដល់កូនចៅធ្វើបុណ្យនឹកឃើញគុណហ្នឹងអធិគុណហើយអញ្ចឹងតម្កល់តម្កើងតម្លើងទៅកាលពីយើងនៅរស់ហ្នឹងមិនដឹងថាគាត់ងូតទឹកឲ្យយើងប្រមាណដងម្នាក់ម៉ែខ្លះដោះហើយកលុកកលិតណាក៏ដោះដែរដោះផ្ទាល់ដៃដោះឲ្យទាំងអស់កំពុងឲ្យឆ្ងាញ់លក់ត្រួយស្ដៅទឹកគ្រឿងឯណាក៏ដោយកូនបាញ់ប្រាច់លើកូនដាក់លើផ្លូវដាក់មកជាហៀងសិនជលក់ពហុឯនេះសិនណាអត់ធ្វើមែនហើយចេះតែឆ្ងាញ់ប៉ុន្តែបើសិនជាហូបជាមួយកូនអញ្ចឹងហ៊ានតែម៉ែបាញ់ប្រាច់មុខតែកូនឲ្យឡើងខ្ទេចឥឡូវដល់គ្មានតែនៅទេហើយអញ្ចឹងយើងគិតឃើញថាគាត់បោកខោឲ្យយើងប្រមាណដងតម្រាំយើងចេះបោកគាត់ដោះខោឲ្យយើងប្រមាណដងគាត់ងូតទឹកឲ្យយើងប្រមាណដងហើយចោះមួយឆ្នាំពីរឆ្នាំតម្រាំយើងចេះងូតបោកសរុបមើលប្រមាណដងហើយយើងគិតមើលថាចោះយើងវិញនេះងូតទឹកឲ្យគាត់បានស្មើគ្នាហើយនៅដោះខោឲ្យគាត់បានស្មើហើយនៅអត់ទេណាញោមមិនងាយទេអញ្ចឹងគ្រាន់តែងូតទឹកមួយមុខឃើញថាចាញ់គាត់ដាច់ទៅហើយតម្រាំបាយទឹកនំចំណីបច្ច័យ4ជាពាក់គាត់ប៉ុណ្ណាជាពាក់ច្រើនណាស់បើកូនចៅចេះគិតបានដឹងហើយជាពាក់ហ្នឹងសុំផ្ដាំឲ្យហើយបើសងសងបដើបដើទៅឲ្យតែតាំងចិត្តសងតែមិនតាំងចិត្តសងទេហ្នឹងគេតាមទាបំណុលទៅរហូតហ្នឹងជាពាក់ឲ្យម៉ែនេះដល់ឲ្យយើងមានកូនអាកូននោះអ្នកទាបំណុលគេថាណាធ្វើឲ្យម៉ែឪទឹកភ្នែកចឹងញោមណាដល់តែមានកូនទឹកភ្នែកដោយសារកូនទៅទៀតអាជាតិសត្រូវនឹងហើយសម្លាប់ប្របីដាពំពិសាយកតំណែងអាជាតិសត្រូវឡើងធ្វើស្ដេចបានកូនកូនសម្លាប់អាជាតិសត្រូវនឹងទៀតកូនអាជាតិសត្រូវនឹងទៀតមានកូនកូននឹងសម្លាប់តគ្នាទៀតអស់ពី3ចំនួនណាញោមហើយបើធ្វើឲ្យម៉ែឪសបាយរីករាយដល់តែយើងមានកូនកូននឹងធ្វើឲ្យសបាយដែរណែបំណុលកម្មនឹងវាសងអញ្ចឹងហើយយើងចេះចាត់ចែងដល់កម្មឯកម្មនឹងបកែចាត់ណាឲ្យយើងមុខអាម៉េចមុខអាម៉េចវាបកែឆ្លាក់អាស្រ័យហេតុនឹងហើយបានកូនចៅនឹកឃើញថាបើជាពាក់គុណគាត់ខ្លាំងហ្នឹងគាត់បីធ្វើបុណ្យមានតម្លើកតម្កើងអធិគុណគុណធាតុធាតុ4ធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ធាតុដីហ្នឹងតាំងពីកេសាលោមានអ្នកខាតន្តាតចោមាងសង្ហារូអធិអត្ថមញ្ញជាងអីចឹងទៅណាហើយចំណែកខាងធាតុទឹកអាប៉ោញោមណាអាប៉ោធាតុនឹងមានរបស់រាវរាវសេតូមេតូអសុវាសាខេឡោបើយើងនិយាយទៅមានឈាមមានទឹកមាត់មានទឹកស្បោមានទឹកស្លេះហើយបើរបស់រឹងរឹងមានឆ្អឹងមានសក់មានកញ្ចក់មានធ្មេញមានសាច់អីចឹងទៅហើយដល់តាធាតុខ្យល់ដង្ហើមនឹងកាលយើងនៅក្នុងផ្ទៃគាត់ជួយដង្ហើមឲ្យយើងដង្ហើមខ្យល់បឺតទៅមកខ្លោបយកទៅចែកជាពីរចែកឲ្យកូនខ្លះបើមិនដកដង្ហើមឲ្យយើងយើងអត់មានដង្ហើមទេហើយគាត់ហូបទឹកយកទៅចែកឲ្យកូនហូបបាយចែកឲ្យកូនកូនឈឺនៅក្នុងផ្ទៃគាត់លេបថ្នាំឲ្យកូនពីខាងក្រៅទៅទៀតអពុទ្ធបរិស័ទទាំងឡាយធាតុភ្លើងគាត់កម្ដៅឲ្យកូនបានសុខបានស្រួលអញ្ចឹងគុណធាតុនឹងសំដៅទៅលើយើងគោរពឆ្អឹងហ្នឹងឯដើម្បីសងគុណមួយបានគេតម្កល់តម្កើងតម្លើងធ្វើជាចេតិយឯចំណែកខាងការរស់រៀនដោយបាយទឹកនំចំណីដែលជាពាក់គាត់នោះបានយើងធ្វើជាបច្ច័យ4ហ្នឹងជានិមិត្តរូបសងគុណបច្ច័យ4ក្នុងទីនេះដើម្បីតបស្នងសងដល់បុព្វការីគុណរបស់គាត់ហ្នឹងឧបការៈគុណរបស់គាត់បានគេថាគុណទី2ឧបការៈគុណឬហៅយើងហៅថាករណាគុណគុណត្រង់តាណាត្រង់គាត់មានសេចក្តីស្រឡាញ់អាណិតអាសូរចិញ្ចឹមកូនសំដៅទៅលើតួនាទីទាំង5យ៉ាងថាតោនេសង្បរិសាមិយើងនៅតូចនឹងគាត់ចិញ្ចឹមទំនុកបំរុងយើងហើយយើងឥឡូវយើងគួរចិញ្ចឹមទំនុកបំរុងគាត់វិញទៅពីព្រោះតួនាទីគាត់ក៏មាន5តួនាទីយើងក៏មាន5ញោមបើតួនាទីគាត់មាន5នោះដែលយើងតែងតែហៅថាបាបានិវីរេនតិដឹកនាំកូនមិនឲ្យធ្វើអំពើបាបកល្យានេនិវីសេនតិញ៉ាំងកូននឹងឲ្យកាន់ទៅអំពើល្អសខੰសិក្ខាពេនតិឲ្យកូនបានរៀនបានសូត្រហើយសញ្យោជេអ្នកបដិរូបេអ្នកនយោទេនតិរៀបចំចាត់ចែងការអាពាហ៍ពិពាហ៍ឲ្យកូនមានគូសកលឯទី5នឹងឯងចែកទ្រព្យឲ្យកូនចែកបានមាសចែកមាសបានលុយចែកលុយបានដីចែកដីឯចំណែកខាងកូនវិញយើងគិតថាគាត់មានគុណមួយហៅថាឧបការៈឬក៏ហៅថាករណាគុណអាណិតអាសូរចិញ្ចឹមប៉ុណ្ណឹងឯមួយទៀតវិសេសគុណគុណវិសេសដែលគេកាត់ថ្លៃប៉ាន់ប្រមាណមិនបាននោះគឺសំដៅទៅលើគាត់មានព្រហ្មវិហារធម៌ព្រហ្មវិហារធម៌របស់មេត្តាបិតានឹងហើយដែលយើងតែងឲ្យតម្លៃថាជាប្រព្រំពពុទ្ធទ្រង់សម្ដែងថាជាព្រះព្រះអង្គទ្រង់សម្ដែងថាជាព្រះផងជាព្រំផងជាទេវតាផងជាគ្រូដើមផងហើយបើរំលឹកគុណគ្រូតូចគ្រូធំកុំភ្លេចគុណម៉ែឪនឹងគ្រូដើមណាហើយបើសិនជារំលឹកគុណប្រព្រំម៉ែឪនឹងជាប្រព្រំណាហើយបើគុណទេវតាម៉ែនឹងក៏ជាទេវតាដែរហើយបើគុណប្រពុតម៉ែនឹងក៏ជាប្រពុតជាព្រះរបស់កូនដែរ អាស្រ័យហេតុនឹងហើយបើយើងនិយាយពីការកសាងចេតិយដើម្បីព្រះជាម្ចាស់ដែលរស់រានមានជីវិតនៅប្រហែលយើងនឹងឯងកសាងចេតិយថ្វាយឪពុកម្ដាយយើងដែរញោមញាតិជាពុទ្ធបរិស័ទទាំងឡាយអញ្ចឹងបើយើងនិយាយពីអានិសង្សក្នុងការទំនុកបំរុងជាបច្ច័យ4វិញឈ្មោះថាកូនចៅអ្នកនៅរស់ដាំពូជរបស់4 4គ្រប់មុខទុកទាំងអស់ត្បិតថាសេចក្តីស្លាប់កាត់ផ្ដាច់យើងយើងមិនអាចយកអ្វីទៅបានទេញោមឲ្យមួយថ្ងៃមួយថ្ងៃនឹងឯងពេលវេលាចេះតែទំពាស៊ីសត្វលោកមួយថ្ងៃមួយថ្ងៃថ្មិចបាក់ថ្មិចបាក់យប់ថ្មិចបាក់ថ្មិចបាក់យប់មេក្រូបនសពលឺឲ្យបន្តមួយថ្ងៃនេះមួយថ្ងៃនោះគ្រាន់ថ្ងៃហ្នឹងមិនដឹងប្រមាណអ្នកទេអ្នកមកជួបអាត្មាហ្នឹងប្រាប់តែយាយនេះស្លាប់យាយនោះស្លាប់និមន្តឲ្យទៅបនហ្នឹងទទួលមិនឈ្នះផងថ្ងៃហ្នឹងហើយអញ្ចឹងញោមមើលស្លាប់បន្តហើយថ្មិចបាក់ថ្មិចបាក់មកយប់ទៀតថ្មិចបាក់ថ្មិចបាក់មួយឆ្នាំថ្មិចបាក់ថ្មិចបាក់មួយឆ្នាំបានន័យថាយើងចិត្តដល់ថ្ងៃដែរហើយមិនដឹងថ្ងៃណាទេព្រោះយកអីទៅបានខ្លះមាសពេជ្រកែវកងពីទូសូរកានមានយកអីទៅបានទេមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលពីខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យនឹងគេឲ្យអាចារ្យហៅតែឈ្មោះទេស្រួលស្រួលមិនមកក្បែរកន្លែងប្រគិនកន្លែងឧទ្ទិសផងក៏ទេលដាច់ជាឆ្នាំងបាយទម្លុះកបាត់បន្ទោបចោះកំប៉ុងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពន់តុកថាដោយខ្លួនបំរុងគេថាទ្រព្យគេមិនខ្ចីយកមកដាក់ប្រឡងទេគេទុកបំរុងចេញចាយចាយគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយមានតែសិលមានតែទានទេនោះទើបនឹងបានជាស្ពានចម្លងជាទូកជាក្តារជាវាចែវឆ្លងរួចនាំរំលងវាលវត្តទៅសង្សារនេះទៅបានណាញោមណាហាពុទ្ធបរិស័ទបើគេបបួលឲ្យលះទៅធ្វើបន់ហ្នឹងកុំចេះតែប្រកែកថាអេជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបន់ហ្នឹងទៅមិនតាន់កើតទេប៉ុន្តែដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិថៅនោះគេសែងយកទៅដុតយកទៅកប់ចោលទៅទេមិនក៏មិនប្រកែប្រកែកថារវល់ទៀតទៅបុគ្គលបែបនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកថាខ្លួនឯងនឹងចេះទៅរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោះស្មានខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រកមិនគិតស្វែងរកទានសិលភាវនាថាត្រូវតែប្រឹងបញ្ញាប់ធ្វើបន់ឲ្យឆាប់ចាប់ពីថ្ងៃនឹងឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នឹងឯងវាអត់ទៀងទេណាញោមទៅលោតែស្លាប់ព្រោះទៅកើតរស់ទៅកើតប្រែតអើហើយអញ្ចឹងទៅមានទ្រព្យមានសម្បត្តិឯណាមកជួយយើងបានអញ្ចឹងមានតែបន់ហើយព្រះពុទ្ធជាម្ចាស់ឲ្យយើងពិចារណារូបរាងកាយយើងនេះស្ថិតនៅក្នុងសំណាញ់នៃអនិច្ចលក្ខណៈធម៌ឲ្យយើងមានអរិយកម្មដ្ឋានទាំង4ពុទ្ធានុសតិនឹកឃើញគុណព្រះពុទ្ធនឹងឲ្យច្រើនរាល់ថ្ងៃបើមិនបានធ្វើបន់ធំទេកុំភ្លេចគុណព្រះពុទ្ធញោមណាចេះតែភាវនាទៅហើយមេត្តាចម្រើនមេត្តាដល់បងប្អូនកូនចៅកុំឲ្យជាប់កម្មជាប់ពៀជាមួយគ្នាវាកើតទៅទៅរងទុក្ខទៅរងទោសហើយអសុភៈឲ្យពិចារណាថាខ្លួនយើងនឹងវាមិនស្អាតវាមិនល្អទេបើពិចារណាឃើញចុះវាកាត់បន្ថយកុំឲ្យលើកកម្កើងខ្លួនវាខ្ពស់ពេកអមរណសតិឲ្យនឹកដល់សេចក្តីស្លាប់ថ្ងៃណាមួយមុខក៏ស្លាប់ឲ្យប្រយ័ត្នអត់យកអីទៅទេព្រះអង្គទ្រង់ប្រៀបធៀបថាចេះអតិតាស្មឹងអគិរស្មឹងយ៉ាងនិហរតិភាចនាំងតាំងតាសហោតិអត្ថាយៈនោចយ៉ាងតថដយតិអេវមេតថកោលោកោជារិយៈមរណេនចនិហរេទេវតិនិនតនាំងហោតិសុនីភៈតាំងបើកាលណាភ្លើងឆេះផ្ទះយើងមិនអាចផលុតឈ្នះទេមានតែផ្លូវជញ្ជូនទ្រព្យសម្បត្តិមាសពេជ្រកែវកងខ្លះទុកធ្វើជាដើមទុនរត់ទទួលទានពេលវាឆេះអស់ទៅវានៅសល់របស់នឹងខ្លះគ្រាន់ធ្វើដើមទុនឲ្យចោះរូបរាងកាយយើងនឹងប្រៀបដូចជាភ្លើងដែរប្រៀបដូចជាផ្ទះដែរដែលត្រូវភ្លើងឆេះភ្លើងឯណាថាភ្លើងជាតិជារៀបជាធិមរណៈចុងក្រោយភ្លើងទីប្រឆាមុខតែឆេះហើយហើយផលុតបានដែរអត់ផលុតទេមានគេដុតថែមបើអញ្ចឹងទេយើងមានជូនទ្រព្យឯណាទៅបានបានប្រពុតនឹងឲ្យជូនទ្រព្យនឹងទុកបានដល់ការធ្វើបុណ្យបច្ច័យ4ហ្នឹងមកបែកសងឪពុកម្ដាយមកបែកដាំពូជទុកខ្លួនយើងដែរត្បិតថាបច្ច័យទាំង4ជ័យវរៈបច្ច័យបានដល់គ្រឿងស្លៀកពាក់តែកើតជាមនុស្សវាត្រូវការស្លៀកពាក់បើណានាចង់កើតជាមនុស្សតើដាំពូជស្លៀកពាក់បើមិនដាំពូជស្លៀកពាក់គេមិនឲ្យកើតជាមនុស្សទេតែកើតពួកក្រុមមិនចេះស្លៀកពាក់ហើយអហើយចំណាយខាងបណ្ឌបាតទៅបច្ច័យដាំពូជហូបបាយទុកណានាចង់ហូបបាយទៀតចេះធ្វើបុណ្យធ្វើទានទៅដាំពូជហូបបាយទុកបើមិនចេះដាំពូជហូបបាយទេអនាគតទៅទៅហូបស្មៅទៅហូបច្បើងហើយទៅហូបសំណេះសេះសល់ហូបដីហូបស្លឹកឈើហើយហើយណានាដាំពូជសេនាសនៈទីផ្ទះសបែងកន្លែងឋាននៅនឹងឯងបានផ្ទះធំទំនំខ្ពស់នៅតទៀតមិនបានដាំក៏អត់ពូជណានាដាំគិលានភេទជ្ជៈនៅនឹងឯងដាំពូជមិនមានរោគាអាពាធបៀតបៀនមិនមានជំងឺតម្កាត់រូបឆោមលោមពណ៌ក៏ល្អតទៅទៀតហើយចឹងញោមចង់បានទេបច្ច័យ4ហ្នឹងនោះកើតជាមនុស្សត្រូវអាស្រ័យបច្ច័យ4ហ្នឹងបើអត់បច្ច័យ4ហ្នឹងមនុស្សរួមមិនសុខទេ ហើយចឹងញោមចង់កើតជាមនុស្សដែរថាចង់បើចង់កើតជាមនុស្សទៀតដាំពូជបច្ច័យ4ហ្នឹងទៅអនាគតបានជាមនុស្សប៉ុន្តែមុននឹងមកជាមនុស្សហ្នឹងទៅសោយសម្បត្តិទឹកអស់មកចន្លោះពុទ្ធនៅទេវតាឯណោះសិនឯណោះវាច្រើនតែមានអញ្ចឹងអើយដល់តែយើងដាំពូជសម្រាប់ខ្លួនហើយនឹកដល់គុណឪពុកម្ដាយទៀតយើងធ្វើបុណ្យក្នុងថ្ងៃនេះធ្វើជាចែកដីញោមនៅក្នុងស្រុកក្នុងភូមិយើងហ្នឹងវាតែងតែមានអមនុស្សច្រើនដែលយើងហៅថាជំនាញផ្ទះជំនាញកត់ជំនាញទូកជំនាញអាទេសនិងពួកកន្ធពទេវតាពួកហ្នឹងនៅជុំវិញខ្លួនយើងហ្នឹងនៅលើផ្ទះអ្នកនៅតាមដើមឈើគេហៅថារុក្ខទេវតាអ្នកនៅតាមភូមិគេហៅថាភូមិទេវតាអ្នកនៅតាមអាកាសគេហៅថាអាកាសទេវតាកន្លែងណាក៏មានអមនុស្សស្ថិតនៅដែរពួកហ្នឹងណាជួយការពារយើងបើកាលណាយើងដឹងគុណឪពុកគុណម្ដាយធ្វើបុណ្យអញ្ចឹងយើងទៅណាក៏សុខដែរដើរផ្លូវហ្នឹងទៅមានខ្លាមានតម្រៃពោះកាចពួកហ្នឹងទៅបណ្ដេញចេញអស់ការពារយើងអញ្ចឹងយើងទៅថ្ងៃហ្នឹងត្រូវមានគ្រោះថ្នាក់ពួកហ្នឹងមកញ៉ាំងចិត្តយើងមិនឲ្យទៅទេយប់ហ្នឹងត្រូវមានចោរកម្មប្រុងលួចឆក់ប្លន់ផ្ទះយើងពួកនឹងញ៉ាំងចិត្តយើងធ្វើឲ្យយើងមិនទាន់សម្រានទេពង្វៀងគេឲ្យហួសឲ្យថត់ទៅខ្ញុំក៏ដែរប៉ុន្តែបើណាមិនដឹងគុណមិនដឹងទោសមិនដឹងខុសមិនដឹងត្រូវមិនដឹងឪមិនដឹងម៉ែទេនោះវហើយតែកន្ធពទេវតាហ្នឹងកាចណាស់ពួកជំនាញផ្ទះហ្នឹងគឺកន្ធពទេវតាដែលមកជាមួយដើមឈើកាលយើងកាប់មកធ្វើផ្ទះហ្នឹងពួកហ្នឹងនៅដើមឈើណាវាតោងមកជាមួយមកនៅផ្ទះហ្នឹងដែរពួកហ្នឹងកាចបើយើងមិនដឹងគុណឪពុកម្ដាយចេះតែឈឺចេះតែអាពាតរកស៊ីចេះតែដាក់ចេះតែបាត់នេះចេះតែបាត់នោះគ្រោះថ្នាក់មិនចេះចប់ហើយចេះតែទៅរកគ្រូណាមកជួយវាអាម៉េចក៏ចេះអញ្ចឹងទៅរកគ្រូទីគ្រូថាអើប្រហែលជាខុសមេបាខាងម៉ែខុសមេបាខាងឪគិតតែសែនមេបាម៉ែឪនៅរស់ឲ្យជងោនេះស្ដីថាឲ្យគាត់ទឹកភ្នែករាល់ថ្ងៃហើយអាម៉េចមិនសុខអាម៉េចចម្រើនទេវតានៅការពារយើងជានិច្ចអញ្ចឹងដែរចំពោះអ្នកមានបុណ្យបើនៅក្នុងទឹកនឹងទៀតមានពួកអរិយទឹកដែលគេហៅថាពួកកំភន់អាពួកកំភន់នឹងឯងគេថាពពួកយៈទេវតាមានលឹងនឹងប្រប៉ិនក្អមខ្លះថាមានពោះប្រប៉ិនពីងភ្នែកក្រហមក្រហមចូលចិត្តនៅទឹកអ្នកណាគ្មានធម៌ហិរិនឹងអោតបៈក្នុងខ្លួនមិនចេះខ្លាចបាបខ្ពើមបាបក្រែងបាបទេតែចោះទឹកច្រើនតែចំពួកហ្នឹងយើងមើលទៅពួកហ្នឹងមើលទៅមិនសូវមានធម៌មានអាក្នុងខ្លួនទេអាហ្នឹងវាចាប់យកបង្ហើយបានជាវាមានពាក្យចចាមរាមថាអើជើងកបខ្មោចតទៀងតនឹងជើងកបស្លាប់មួយឆ្នាំ2 3នាក់កិច្ចពីតនឹងមិនផុតទេស្លាប់តនឹងថាមិនគួរឲ្យជឿដែរបើដល់ស្លាប់តនឹងញឹកពេកខ្លាចគេដែរទៅហើយថាជើងកបមកពីអ្នកស្លាប់នឹងជាមនុស្សមិនដឹងគុណឪពុកមិនដឹងគុណម្ដាយមើងងាយប្រសងមើងងាយអាចារ្យមើងងាយមេដាបៃតាអត់មានហេរិនឹងឲ្យតបៈក្នុងខ្លួនអានឹងអរិយទឹកចាប់បើមនុស្សណាដល់តគុណប្រពុតគុណពធគុណប្រសងអមនុស្សគ្រប់កន្លែងតាមថែអាសាតពុទ្ធធាំងសរណង្កឆាមិមួយក៏គ្រាន់បើដែរហោះក្រៅពីពួកនឹងទៀតគេហៅថាពួកយៈខោវាយៈខីវាដែលយើងហៅថាពួកព្រាយបិសាចអាពួកព្រាយបិសាចហ្នឹងគឺពួកយៈហ្នឹងហើយតាមបាលីនោះដែលបញ្ចូលចិត្តយើងដាក់ពេឲ្យស៊ីហ្នឹងមកស៊ីពេហ្នឹងពួកនឹងឯងវាតែងតែមើលដែរបើយើងនឹងឯងមិនដឹងគុណទោសខុសត្រូវគេឲ្យកើតជាមនុស្សហើយមិនខំធ្វើអំពើបុណ្យពួកហ្នឹងវាជាខ្សែរយៈរបស់យមបបាលវាអាចចាប់វាអាចបញ្ជូនតំណែងវាអាចឲ្យទុកទោសដល់យើងប៉ុន្តែបើលោកតាលោកយាយមានធម៌មានសិលនឹងខ្លួនវាខ្លាចណាស់មួយទៀតគេហៅថាពួកនាគគោវានាគីវាពពួកនាគប៉ុន្តែមិនមែនពស់ទេនាគមួយនាគជាស្ដេចពស់នាគមួយទៀតជាពួកទេវតាអាពួកនាគទេវតាហ្នឹងហើយដែលរឿងប្រវត្តិសាស្ត្រយើងថាកើតមកពីនាគដូចជារឿងស្រីសឆដូចជាបថោងនាងនេះអីជាដើមហ្នឹងគឺពពួកទេវតាប្រែកាឡាជាមនុស្សពួកហ្នឹងប្រែកាឡាជាយមបាលដើរមើលយើងរាល់ថ្ងៃណាណាគេឲ្យកើតមកស្រុកមនុស្សហ្នឹងស្រុកកន្លែងសំបុណ្យបើណាណាធ្វើបុណ្យធ្វើទានគេចិត្តទុកឲ្យនៅទៅមានប្រយោជន៍ដល់មនុស្សដល់សង្គមហើយណាណាកើតមកទៅមិនសូវមានប្រយោជន៍ដល់មនុស្សដល់សង្គមជាតិទេច្រើនតែអាយុខ្លីទៅវិញហ្នឹងញោមដឹងចំណាំមើលឲ្យមែនតែនណាបើញោមពិចារណាមើលមែនតែនអ្នកស្លាប់ក្នុងអាយុខ្លីៗល្អក៏មានអាក្រក់ក៏មានប៉ុន្តែមនុស្សអាក្រក់ហ្នឹងគឺភាគច្រើនហ្មងពីព្រោះគេទុកនៅទៅវាអត់ប្រយោជន៍ដល់សង្គមជាតិច្បាប់ក៏មិនគោរពឪពុកម្ដាយក៏មិនគោរពទៅប្រព្រឹត្តអំពើផ្ដេសផ្ដាសសពបែបយ៉ាងយូរយូរអាយុមិនវែងទេមកពីពួកហ្នឹងតួនាទីជាយមបាបាដើរមើលមនុស្សណាណាធ្វើអំពើបាបដល់កំណត់ទៅនរកប្រមូលយកទៅវិញចេះបើអញ្ចឹងហើយប្រពុតទ្រង់សម្ដែងក្នុងធម៌យ៉ាងកញ្ចារមណាំងថាកលបុត្រប្រពនៅហេតុអាណានេះមួយក៏បីរំលឹកដល់ស្ដេចទេវតាកលបុត្រប្រពនៅហេតុអាណានេះមួយមានការទំនុកបំរុងមេត្តាបៃតាជាដើមនោះមានមេត្តាបិតាជាអារម្មណ៍ហ្នឹងកុំឲ្យភ្លេចហៅអស់ទេវតាមានស្ដេចទេវតាជាដើមឲ្យដឹងឮឲ្យចូលរួមព្រោះហេតុអីពីព្រោះថាទេវតាហ្នឹងជួយថែអាសាការពារយើងផងដឹងឪពុកដឹងម្ដាយយើងណថាគាត់ទៅកើតកន្លែងណាទៅចាប់ជាតិតាណារួចទៅទេវតាហ្នឹងទៅហៅទៅជូនមកឲ្យមកទទួលផលហើយចឹងហើយបានជាយើងគោរពហ្នឹងមានពាក្យខ្លះគេកសាងរៀនទេវតាដូចជាយើងមានចេតិយគោរពបូជាអញ្ចឹងកុំភ្លេចរាល់ថ្ងៃសិលញោមណាអុជធូបទៅថ្វាយអង្គមទៅហើយបើមិនចេះធေါ်អីធ្វើតែមាត់អេអុយអុយខ្សឹបខ្សៀវអុជធូបឲ្យរហូតទៅអាហ្នឹងវានាំសុខនាំចម្រើនអញ្ចឹងទៅដែរណាញោមហ៎កុំឲ្យចោលគ្រូបាទ ខ្ជាយម្ដាយដើមនៅលើផ្ទះព្រះក្នុងកឡោងព្រះកឡោងរបស់យើងហ្នឹងហើយទេវតារមែងថែអាសាពុទ្ធបរិស័ទតើគេលេងរឿងអប់រំដូចជាសេរីសួស្តី3ប្រការកូនកបិលមហាព្រំអីគេនាំគ្នាមកដង្ហែឪគេក្នុងមួយឆ្នាំម្ដងហ្នឹងដើម្បីអប់រំឲ្យមនុស្សយើងដឹងណាប្រហែលកូនកបិលមហាព្រំជាអតិទេពម្លេះគេមកដង្ហែមកគោរពធាតុឪពុកម្ដាយគេគោរពធាតុឪពុកគេហើយចុះតម្រាំយើងជាមនុស្សហ្នឹងយ៉ាងហើយក៏មួយឆ្នាំម្ដងពីរដងដែរគេហៅថាហែមន់វសន្តរដូវដែលលោកតាខ្លះគាត់ប្រើយូរទៅខែមន់សន្នរដូវខែមន់សន្នរដូវហ្នឹងហែមន់ហ្នឹងវារដូវលំហើយរដូវល្ងាហើយវសន្តរដូវនឹងរដូវភ្លៀងអើបើគាត់ល្ងារកភួយឲ្យគាត់បើគាត់ក្តៅរកទឹកឲ្យគាត់កុំឲ្យភ្លេចណាញោមខែភ្លៀងភ្ជុំបិណ្ឌខែក្តៅចូលឆ្នាំអាហ្នឹងយ៉ាងហើយពីរដងដែរបានគេថាហេមន់វសន្តរដូវឥឡូវនេះយើងឃើញថាពួកទេវតារមែងថែរក្សាកូនណាមានធម៌កតញ្ញូថ្វាយអង្គមពីលើមេឃញោមប្រអិនមុននឹងចេញដំណើរថ្វាយអង្គមតែគ្រប់ទិសនាតល័យទេវបុត្រសួរហ្មងឲ្យចុះព្រះអង្គថ្វាយអង្គមណានាគេថាណានាដឹងបងដឹងប្អូនដឹងកូនដឹងចៅចេះគោរពតកូលរៀមច្បងចាំម៉ែចាំឪដឹងគុណទោសថ្វាយអង្គមណានោះអូប្រអិនថ្វាយអង្គមណាញោមហើយដល់ហើយចឹងរឿងអីទេវតាហ្នឹងប្រអិនជាស្ដេចទេវតាទេវតាថ្វាយអង្គមតាមឲ្យព្រាតចឹងណាហើយចឹងយើងមានធម៌កតញ្ញូមហាស្នេហ៍ប្រកែបំផុតពាក់ដោយទេវតាដោយប្រអិនថែអាសាយើងទៀតទៅរកស៊ីចំនួនជួញប្រែណាក៏ដោយក៏ដឹងតែបានសុកដែរមិនដែលឃើញវិនិច្ឆ័យទេពពោធិសត្វយើងហ្នឹងហើយអ្នកមានធម៌កតញ្ញូទៅចំនួនជួញប្រែទោះបីគេចាប់ក៏នៅតែរួចមកវិញទោះបីទឹកលិចសពៅអ្មេចក៏ចេះតែរស់មកវិញមកតែពីវាមានធម៌កតញ្ញូក្នុងខ្លួនអីចឹងហើយយើងជាពុទ្ធបរិស័ទយកចិត្តឋានុគតិប៉ុណ្ណឹងញោមគិតមើលចុះក្នុងបរាភវៈសោតថាបើកូនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសអូអីចេះហើយដល់ក្នុងមង្គលទៅវិញគេថាម៉េចគេថាមេត្តាបិតុឧបណ្ណៈឧបឋានងអេតាមមង្គលមុតតមាំងការទំនុកបំរុងចិញ្ចឹមមេត្តាបិតាជាមង្គលដ៏ឧត្តមញោមឃើញដែរហើយបើយើងនិយាយពីក្នុងអានិសង្សគឺថាកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយសនយាសពបញ្ញជាវិជ្ជតិកតញ្ញូជាឫសគល់របស់កុសលធម៌កុសលធម៌គឺបុណ្យបុណ្យហ្នឹងតើមានកតញ្ញូជាឫសបើអត់មានធម៌កតញ្ញូធ្វើបុណ្យអ្មេក៏មិនជាប់ដែរអញ្ចឹងតើមានកតញ្ញូដែរជាឫសគល់នៃកុសលហ្មងទី2ក៏កតញ្ញូជាប្រធានហើយតើអត់ប្រធានធ្វើអីមិនកើតទេបើអញ្ចឹងមានកតញ្ញូបានធ្វើបុណ្យថ្ងៃហ្នឹងបើគ្មានធម៌កតញ្ញូធ្វើបុណ្យនឹងមិនចាញ់ទេបើមានកតញ្ញូចម្រើនបុណ្យដទៃបើមានកតញ្ញូសម្រាប់ប្រយោជន៍សពយ៉ាងលំអពីរយ៉ាងលំអខាងផ្លូវក្រៅគេមើលឃើញអូមើលកូនគេណោះគេធ្វើបុណ្យឲ្យម៉ែឪគេល្អណាស់គេចូលប្រគេនឲ្យស្រស់គ្នាកូនអញឲ្យធ្វើបុណ្យម្ដងម្ដងពិបាកអូយពិបាកហៅកូនមួយបាត់កូនមួយហៅកូនមួយបាត់កូនមួយអាលុយអញធ្វើសោះគ្រាន់តែឲ្យមកចូលរួមនឹងវាមកចូលប្រគេនក៏វាមកដែរហើយឃើញកូនគេគេធ្វើបុណ្យឲ្យម៉ែឪគេកូនអញមើលបានតែប្រហែលកូនគេប៉ុណ្ណឹងដឹងជាសប្បាយចិត្តប៉ុណ្ណាទេណោះខ្ញុំគិតដែរនឹងឲ្យជាគំរូសម្រាប់មនុស្សជាតិគេហៅថាលំអខាងក្រៅក៏អូបច្រាស់ខ្យល់អារឿងទឹកអបអូកឡូញបារាំងក៏អូបមកតែបដោយខ្យល់ឯងដល់តែធរកតញ្ញូគេទៅសើពីហ្នឹងទៅដល់ភូមិមីលើឯណោះទៅដល់ខាងបទីបតឹងបឹងជ័រឯណោះទៅដល់ខាងព្រៃស្លាព្រៃភ្នៅឯណោះអូគេទៅសើថាយីកូននេះកូននោះឆ្លាតចេះធ្វើបន់ជូនម៉ែឪគេលើកធាតលើកអីចឹងហើយវាទៅបច្ចាស់ខ្យល់ក៏បានបដោយខ្យល់វិញក៏បានហើយមួយយ៉ាងទៀតលំអខាងក្នុងគេមើលមិនឃើញត្រង់តាណាលះបង់លោភៈទោសៈមោហៈមច្ឆរិយៈអ៊ីសាអាកំណាញ់ក្នុងខ្លួននឹងលះបង់ធម៌នឹងនៅក្នុងខ្លួនណាបានធ្វើបន់នឹងកើតកសាងជាចេតិយបានឃើញតែប្រសើរណាស់អ្នកកសាងចេតិយតម្កល់ធាតុឪពុកស្មើនឹងធាតុព្រះអ្នករិះគន់មើលងាយធាតុព្រះដូចមើលងាយធាតុឪពុកម្ដាយកាលពីព្រះអង្គព្រះនិព្វានទៅសឹងតែឆ្លោះកាប់ប្រចាក់គ្នាទៅដើមធាតុយកមកគោរពបូជាតូនព្រាមក៏ចែកទឹកសត្វទាំង8នគរដើម្បីកុំឲ្យមានទំនាស់ស្ដេចមោរិយវង្សមកក្រោយគេអត់បានធាតុសោះកើភ្ជុងយកទៅខ្ទេចភ្ជុងនៅប្រមាណយកទៅទាំងអស់យកទៅគោរពបូជាមនុស្សគេយកទៅគោរពបូជាគ្រប់កន្លែងគេបានធាតុគេហែធ្វើបុណ្យហែអូយហែមានគ្រួសារមួយនោះយាយហើយតាកូនមួយនិងកូនប្រសាមួយគ្នា4នាក់យាយនឹងទៅហើយបដើកូននិងកូនប្រសានៅតានោះមច្ឆាទិដ្ឋិបានប្រយោជន៍ស្អីអាធាតុឆ្អឹងហ្នឹងធ្វើបុណ្យជាមួយមនុស្សរស់ឲ្យបាយមនុស្សរស់ស៊ីវាមកជួយធ្វើការយើងឲ្យបាយធ្វើបុណ្យចំណាយដើម្បីឆ្អឹងឆ្អឹងមកជួយស្អីធ្វើឲ្យយើងកើតញោមណាឆ្អឹងជួយច្រូតឆ្អឹងជួយស្ទូងមិនកើតទេមិនបាច់ធ្វើទេតែងាប់ទៅជាឆ្អឹងឲ្យលែងកើតដែរធ្វើអីលែងកើតទេមិនបាច់ទេ ឃើញគេធ្វើបុណ្យហែធាតុព្រះយូររិះគន់គេខឹងគេបានមកក្រុមគ្នាគាត់តែហ្មងអូដូចគ្នាហ្មងញោមមកឲ្យរិះគន់មើលងាយចោះឡើងចោះឡើងសេចក្តីស្លាប់មកព្រោះមានឯណាមានបុណ្យឯណាយកទៅមានតែអាមើលងាយគេនឹងយកទៅអត់មានកន្លែងពូជសម្រាប់កើតគេកសាងបច្ច័យ4គេកសាងផ្ទះកសាងបាយកសាងខោអាវគេមានកន្លែងត្រូវកើតគេកើតជាមនុស្សត្រូវនៅផ្ទះត្រូវស្លៀកពាក់ឯងអត់មានដើមពូជអីគេទៅឯណាអត់អីស្លៀកអត់អីហូបទៅកើតជាប្រែតអត់មានអីស្លៀកអត់មានអីហូបទេព្រោះតែអត់ពូជដល់លកើតជាប្រែតយាយឯណោះប្រពន្ធណោះជាមួយនឹងកូនហើយកូនភាសាគេស្លាប់ទៅទៅកើតជាទេវតាមិនទាន់អស់ចិត្តទេញោមមកសំបីទេវតាហ្នឹងក៏មកគោរពធាតុព្រះទៀតមកទាំងអស់តែគ្នាប្រកាសសបៈលោកដឹងហើយតាហ្នឹងមិនមែនទៅប្រែតតែគាត់ទេណាទៅឲ្យទាំងអស់មកក្រុមគាត់ហ្នឹងតាហ្នឹងគាត់ទៅចឹងដែរទៅកាសបៈចង់ឲ្យមនុស្សភ្លឺភ្នែកនិមិត្តឲ្យឃើញហ្មងថ្ងៃនេះនិមិត្តឲ្យទេវតាឃើញមនុស្សមនុស្សឃើញទេវតាមនុស្សឃើញប្រែតប្រែតឃើញមនុស្សឃើញទេវតាដែរឃើញគ្នាទាំងអស់ប្រាប់តាតានឹងកំពុងទៅវៀងដីដើរមិនកើតទៀតញោមអើយវាមកស្គាល់ប្រពន្ធខ្លួនឯងជាទេវតាកំពុងតែថ្វាយបង្គំជាមួយនឹងកូនកូនទាំងពីរតានឹងនឹកឃើញអឺប្រពន្ធអញគេទៅកើតទេវតាកូនក៏ទៅកើតជាទេវតាកូនប្រសាទៅអស់ហើយឯងកើតជាប្រែតទ្រព្យសម្បត្តិនៅផ្ទះជាមួយគ្នាមិនក៏កើតខុសគ្នាលូនមកចិត្តជើងព្រះមហាកាសបៈថ្វាយបង្គំព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គខុសហើយឲ្យតែខ្ញុំព្រះអង្គបានកើតជាមនុស្សវិញលែងធ្វើអញ្ចឹងហើយគេឲ្យកើតជាមនុស្សគេដែរគេធ្វើបន់ហែប្រធានគោរពប្រធានឯងគិតតែពិរិះគុណគិតតែវិជេបង្អាប់ឥឡូវគេតែកើតជាទេវតាជាមនុស្សអស់ខ្ញុំព្រះអង្គមកកើតជាប្រែតរៀងហើយព្រះអង្គឲ្យតែបានកើតជាមនុស្សខ្ញុំរៀងហើយណែមនុស្សយើងអញ្ចឹងច្រើនតែស្លាប់ទៅជាខ្មោចដោយគេស្មូតថាខ្មោចយំស្ដាយក្រោយស្ដាយណាស់នៅរស់មិនបានធ្វើបន់ធ្វើទានដល់បានកើតមកមនុស្សប៉ះចំវិទ្យាសាស្ត្ររីកចម្រើនបន្តិចបន្តួចអាឡ័យសែបគប់ខុសភ្លើតភ្លើនវាផ្លិចអារឿងបន់នឹងអស់ទៅទៀតទៅណាញោមណាហោះអញ្ចឹងយើងឃើញដែរអាភ័ព្វអាហ្នឹងមិនគោរពប្រធានរីឯអ្នកគោរពប្រធានគោរពបច្ចេកដីកសាងបច្ចេកដីរមែងមានភាពចម្រុងចម្រើននាងម្នាក់ភ្ញាក់ឡើងឃើញអានោងចេញផ្កាបេះសិនយកទៅបូជាប្រធាននោះគេហែមកដាក់ក្បែរទួលក្បែរផ្ទះនាងនោះដើរទៅមិនតាន់ទាំងដល់ផងគោជលស្លាប់ក៏ទៅកើតក្នុងឋានសួគ៌ដោយសារតែមានអារម្មណ៍ថាទៅគោរពធាតុគោរពឆ្អឹងណែញោមក៏ដែរហើយធាតុព្រះយ៉ាងណាធាតុមេដាបិតាយ៉ាងនឹងបានជាកូនចៅកសាងចេតិយតាមធនធានកន្លែងអានឹងតូចក៏ដោយធំក៏ដោយវាអាស្រ័យនៅលើចេតនារបស់យើងបើធ្វើធំពេកចេតនានឹងមួយខែមិនដែលទៅអើតម្ដងក៏វាដូចជាពិបាកដែរខ្លះមួយឆ្នាំមិនតាន់ទៅម្ដងផងទៅចាក់សោម្ដងចេញសិតតែគីងគក់ពីងពីងពាត់ដោះស្មៅជុកអីអញ្ចឹងក៏មានដែរជួនកាលអ្នកខ្លះទៅដល់បាត់កោតទៅមកគេអាលាក់ឆ្អឹងចោលយកកោតទៅបាត់ខ្លះក៏មានដែរមិនដែលទៅអើតអញ្ចឹងតូចក៏ដោយធំក៏ដោយអាស្រ័យតែយើងថែទាំអាស្រ័យតែយើងគោរពបានប៉ុននឹងចេតនានាងម្នាក់បដើកូនស្រីមួយតូចដើរទៅពីសម័យកាលពុទ្ធកាសបៈប្រេណពៀនទៅញោមមកឃើញមនុស្សគេជុំជុំគេធ្វើចេតិយស្រាប់តែកូននឹងសួរម៉ែម៉ែគេធ្វើស្អីគេជុំជុំហ្នឹងគេធ្វើចេតិយកូនគេធ្វើម៉េចហ្នឹងគេកំពុងតែធ្វើមាសហ្នឹងយកមកបិទចេតិយកូននឹងលឺតែអញ្ចឹងសួរចេះធ្វើអញ្ចឹងបានប្រយោជន៍អីទៅម៉ែអីកូនអើយកសាងចេតិយជាគ្រឿងគោរពបូជាហ្នឹងបានបុណ្យច្រើនណាស់ឲ្យយើងមានអានិសង្សកូននឹងលឺតែអញ្ចឹងចង់ហ្មងដោះខ្សែកពីកម៉ែខ្ញុំទៅបូជាគេណាម៉ែយកទៅចូលអឺកូនឯងចេះធ្វើបុណ្យពីក្មេងអញ្ចឹងទៅចូលទៅកូនចូលរួចស្រេចនាងនឹងនៅសុខសប្បាយរហូតរកស៊ីមានបានស្លាប់ទៅទៅកើតជាឋានជាទេវតានៅក្នុងឋានសួគ៌អស់មកចន្លោះពពុទ្ធដល់ទៅចុះមកញោមមកគេហៅថាអ្នកមានបុណ្យមកកើតនៅក្នុងក្រុងកោសាំពីក្នុងកាលនោះមានសេដ្ឋីមួយនោះស្លាប់ទៅបន្សល់ទ្រព្យនៅកូនកូននឹងត្រូវបដាសាអីមិនដឹងទេទ្រព្យនឹងទាំងអស់វាคล้ายទៅជាគ្រោះคล้ายទៅជាថ្មទាំងអស់មើលទៅឃើញតែដុំគ្រោះគ្រូទាយគេប្រាប់ថាណែឯងត្រូវបដាសាហើយប៉ុន្តែមាសពេជ្រវានៅតែមាសពេជ្រដដែលតតែមានអំណាចអ្នកមានបុណ្យណាមកជួយបានបានរួចខ្លួនបានឯនឹងលឺតែអញ្ចឹងចិត្តទៅស្វែងរកអ្នកមានបុណ្យទៅរកឯណាបានអ្នកមានបុណ្យនោះកើបមកកជ្រែងកដៀតទៅផ្សារដាក់លក់អង្គផ្សារនឹងផ្សងមើលក៏លោកមានអ្នកមានបុណ្យមកផ្សារគេនឹងឃើញលក់រាល់ថ្ងៃគេចេះតែឆ្ងល់ចុះតានឹងលក់តែដុំថ្មអញ្ចឹងតែគ្មានពីណាទិញហ្នឹងឃើញតែមកលក់រាល់ថ្ងៃនាងណែដែលកើតមកពេញកមុំនិយាយពីស្អាតដាច់គេមិននគរហ្នឹងណាញោមកាន់ថ្ងៃមួយម្ដាយកាន់ប្រើឲ្យកាន់ដបទៅទិញប្រេងដើរទៅដល់ផ្សារក៏លេចមើលតាហ្នឹងវាមិនឃើញដុំថ្មឯណាឃើញតែមាសពេជ្រតែប្រាប់ថាលោកអ៊ំមាសពេជ្រហ្នឹងគេដាក់ក្នុងទូលក់បានល្អលោកអ៊ំដាក់កញ្ច្រែងអញ្ចឹងក៏លេចមកផ្លែតហាមាសពេជ្រទាំងអស់មែនអូចាប់ដៃនាងនឹងជាប់ក៏មកទៅណាក៏មកទៅណាទៅផ្ទះខ្ញុំសិនអូដើរទៅដល់ផ្ទះនាំទៅបង្ហាញអាក្នុងឃ្លាំងក្នុងអីឃើញទាំងអស់ឃើញคล้ายទៅជាមាសពេជ្រវិញទៅមានកូនប្រុសមួយ តែដឹងនាងនឹងរៀបការរៀបអីហើយ បកគលទ្រព្យសម្បត្តិនឹងឲ្យទៅខ្លួនគាត់ ថ្វាយខ្លួនចូលរសាលរទៀនដូចយាយតាចឹងទៅ កូននឹងបានទ្រព្យសម្បត្តិនៅលើកំណត់ទ្រព្យសម្បត្តិជាអ្នកមានមួយចំនួននឹងទៀត ដោយសារអី? ដោយសារអានិសង្សកសាងចេតិយនោះ។ ញោមគេដែរ ព្រះសរិបុត្របរិនិព្វានទៅ គេតម្កល់ធាតុនៅឯណា នាងនឹងស្វែងទៀត ដឹងខ្លួនថាខ្លួនមានបានប៉ុណ្ណឹងដោយសារបូជាចេតិយវិជាតិមុន ឥឡូវទៅទៀតហើយ ទៅបូជាបច្ចេតដីទៀត។ នាងមានកម្មពីអីមួយតម្រៃជន់ស្លាប់ទៅនោះ នាងទៅកើតក្នុងឋានសួគ៌សោយសម្បត្តិទឹក ដោយសារអានិសង្សទៅគោរពបូជាបច្ចេតដីព្រះត្រៃបុត្រក្នុងឋានសួគ៌រហូតសប្ថ្ងៃ។ ណែ អ្នកកសាងចេតិយចឹង ញោមគេដែរ។ មិនតែប៉ុណ្ណឹងទេញោមញាតហើយ បើយើងនិយាយពីកុកដមិត្ត កុកដមិត្តបានប្រពន្ធនឹងជាកូនសេដ្ឋី រួចមានកូន7 កូនភាសា7 ប្រពន្ធនឹងសម្រេចសោតតាតាំងពីក្មេង ដល់តាបានកូនទៅកូន7 មានកូនភាសា7 សម័យថ្ងៃមួយទៅស្ដាប់ធម៌ព្រះ ជ្រះថ្លាមែនតែន សម្រេចសោតតាទាំងអស់ កូនទាំង7 ទាំងម្ដាយនឹង អត់តែឪពុកទេ ឪពុកនឹងព្រៀនប្រមាញសត។ ដល់អញ្ចឹងទៅបានជាមានគេឆ្ងល់ គេសួរពីឧបនិស្ស័យ ឲ្យចុះមនុស្សនឹងមកកើតក្នុងតកូលចឹងឯង ប៉ុន្តែមិនក៏បានទៅជារួចចាក់ទុកភ័យ សម្រេចធរជាន់ខ្ពស់អស់លេង ដោយសារអី? ប្រពុតទ្រង់សម្ដែងប្រាប់ ដោយសារអានិសង្សកសាងចេតិយពីក្នុងកាលមុនមក បានគេកើតមកបានជាតកូលសេដ្ឋីហ្នឹង។ ពីមុនមកនោះ មានអ្នកស្រុកគេរៃគ្នាធ្វើចេតិយ ដល់អាសេដ្ឋីមួយនោះនៅស្រុកក្រៅនោះ គាត់មកម្ដង គាត់សុំចូលចូលបច្ច័យនឹងមកកោត សុំខ្ញុំនឹងដាក់ជាមេគេ។ សេដ្ឋីក្នុងស្រុកហ្នឹងឯងចង់មេដែរ បើអញ្ចឹងគេដាក់មកកោតគេច្រើនជាង គេបានមេ អញ្ចឹងខ្ញុំមេវិញ ខ្ញុំដាក់2កោត។ ឯនោះហើយថាមិនព្រមទេ ខ្ញុំចង់មេដែរ ខ្ញុំដាក់3កោត អើបើណែ3កោត ខ្ញុំដាក់4កោត ទុកឲ្យខ្ញុំមេវិញ។ ហេ ខ្ញុំចង់មេ ខ្ញុំដាក់5កោត ដាក់ដាក់ដាក់ឡើងដល់9កោត។ សេដ្ឋីមកពីស្រុកក្រៅនឹងថា ឯងអស់ទៅត្រឹមហ្នឹង បើឯងថាដាក់ដល់9 គាត់នឹងថា10 អស់ហើយ ឯងអស់នឹងបានអីតទេ អញ្ចឹងខ្ញុំសុំអញ្ចេះទៅ ខ្ញុំសុំដាក់ត្រឹម9កោតប៉ុណ្ណឹងឯង ប៉ុន្តែខ្ញុំថ្វាយខ្លួនជាខ្ញុំបំរើចេតីនឹងតែហ្មង បោសសម្អាតថែទាំអីក្រុមគ្រួសារខ្ញុំ ថ្វាយខ្លួនទាំងអស់ ឲ្យតែឲ្យតែឲ្យខ្ញុំជាមេ។ គេក៏ព្រម ប៉ុន្តែដោយសារអនុគ្រោះមិនអីទេណា ចឹងទៅគេមិនឲ្យជាខ្ញុំបំរើអីទេ កសាងចេតិយនឹងបានស្រេចជាមួយគ្នាទៅ។ ញោមហើយ ប្រស៊ីមានបានកើតកាលវាលគុំតិចតិជុំស្លាប់ទៅ ទៅកើតក្នុងឋានសួគ៌អស់មួយចន្លោះ ប្រពុតបានមកកើតជាតកូលសេដ្ឋី ទីបំផុតបានជួបគ្នានឹងបានកូនចៅទាំងអស់នឹងមកកើតជាកូនវិញដដែល សម្រាប់ធរហ្នឹងមកពីអានិសង្សគេគោរពគេបំរើចេតិយតាំងពីជំនាន់ដើមនោះមក។ អូ ខ្ញុំគិតដែរយ៉ាងហ្នឹង។ មួយទៀត អ្នកសម្បត្តិសម្អាតលាបថ្នាំទៅលើចេតិយ លាបជាគំនូល្អហ្នឹង ក៏មានអានិសង្សដែរ។ ប្រធេរៈមួយអង្គឈ្មោះចន្ទភៈថេ ចន្ទភៈថេនឹងបានបួសទៅស្រស់ណាស់ និយាយកាលពីកើតឡើងញោម នៅក្រុងរាជក្រឹស ល្បីមួយភូមិ ល្បីមួយនគរ ស្អាតហើយ ស្អាតនឹងស្អាតយកតែមែនតែន ស្អាតណាស់ ស្អាតដល់បន្ទប់មនុស្សយើងនឹងចូលចិត្តមើល ចូលចិត្តឃើញ កូនសេដ្ឋីនឹងក៏ស្អាតម្លេះ។ អើវាមនុស្សយើងវាច្រើនកំ pl េញោម ថាម៉ែឪក៏មានទ្រព្យសម្បត្តិក៏មាន កើតមកក៏ស្អាត រៀនក៏ឆ្លាត មានចំណេះវិជ្ជា អ្នកខ្លះវាទៅមកកាផ្លេអញ្ចឹង មកពីអី? មកពីប៉ុនគេនិយាយពីស្អាតស្អាតពេកចឹងទៅ មនុស្សយើងវាឆ្ងល់ ដល់ស្អាតស្អាតពេកទៅ អ្នកខ្លះគេថាស្អាតជាងព្រះទៀតហេ មិនស្អាតជាងព្រះទេ សាច់ល្អមែនតើ មនុស្សចង់ស្ទាប កើតជាអបិយជំនឿហ្មង គេថាណែណាបានមកស្ទាបសាច់កូននឹងមិនតិច កើតសេរីសួស្តីមង្គលល្អ បានមង្គលល្អ មនុស្សមានជំនឿទៅស្ទាបកូននឹងឡើងថ្លៃ ដំបងម្នាក់យក100កហបណៈស្ទាបម្ដង មនុស្សផ្អើលពេញនគរ ចិត្តតែជំនឿតគ្នា ឲ្យពីដើមមនុស្សបកែជឿផងនោះ លឺថាសេរីសួស្តីទៅស្ទាបទៅមានសេរីសួស្តី អាមកវិញឆ្លាស់មុខឆ្លាស់មាត់ណាញោមណា បានស្ទាបម្ដងធូរអារម្មណ៍ ឆ្លាស់មុខឆ្លាស់មាត់ ទៅស្ទាបកូននឹងគេឡើងថ្លៃ ស្ទាបម្ដង100 ម្ដង100 មនុស្សមកកាន់អាចារ្យឡើងឡើងរហូតដល់1000នោះ ស្ទាបមួយផ្លែត1000 ហីឲ្យក៏បកែម្លេះ កូននឹងស្អាតម្លេះ ដល់តែវាកាន់តែស្អាតខ្លាំង វាឡើងមោតនៈទៅ មិនប្រជាជនមួយចំនួនថាអូស្អាតជាងព្រះទៀតកូននឹង មកចិត្តសោះ វាទៅភ្នាល់ជាមួយព្រះហ្មង មើលពីណាស្អាតជាង ទៅដល់ជួបតែព្រះញោមហ្នឹងមិនដឹងដូចស្អីទេ ទៅធៀបពីណាជាមួយព្រះបាន ចាញ់ព្រះ។ ប៉ុន្តែជ្រះថ្លាមាននិស័យជាមួយព្រះ ថ្វាយអង្គមសុំព្រះអង្គបួស បួសហើយសម្រេចធរ គេដាក់ឈ្មោះថាចន្ទភៈហ្នឹង មានមុខនឹងដូចដួងច័ន្ទ មើលទៅស្រស់ទៅស្រស់ទៅ ដល់តែបួសហើយគេហៅថាចន្ទភៈថេ សម្រេចអរហន្តផុតទុក្ខភ័យអត់ទៅហើយ។ គេថាអានិសង្សលោកធ្វើអីក៏កើតមកមានទ្រព្យសម្បត្តិផង រូបស្អាតផងហ្នឹង ប្រពុតសម្ដែងប្រាប់ពីរឿងធ្វើចេតិយ គេធ្វើចេតិយរួចហើយ។ កាលពីដើមហ្នឹងគាត់ជាអ្នករកស៊ីចំនួនជួញប្រែតាមប្រទេស មកដល់ស្រុកក្បែរជើងភ្នំ សួរគេមានស្គាល់ផ្ទះណាដែរ គេថានោះមានសេដ្ឋីមួយផ្ទះនៅត្នេះឈ្មោះនេះឈ្មោះនេះ គាត់ទៅកាត់រកជួគេនោះ គាត់យករបស់របរទៅឲ្យគេ យកអាវនេះឲ្យកូនតាមពិតគាត់នឹងមិនស្គាល់កូនគេទេប៉ុន្តែហៅអ្នកជិតខាងសួរហៅក្មេងសួរផ្ទះនោះមានកូនឈ្មោះអីខ្លះឈ្មោះអាកមួយអាខមួយប្រពន្ធឈ្មោះអីឈ្មោះអីចឹងដល់គាត់ទៅដល់សួរគេថាអាកនោះវាទៅណាហើយហើយវាទៅណោះអត់នៅណាទុកអាវឲ្យវាផងហើយចុះអាខទៅណាហើយហើយវាទៅស្រែណាទុកកណាត់នេះឲ្យវាផងមនុស្សឆ្ងល់ដូចជាស្គាល់គ្នាពីថ្ងៃណាមកប៉ុន្តែតាមពិតសួរគេទេមិញដល់ដល់ដឹងឲ្យចឹងទៅក៏មានតំណាក់តំណងជាមួយសេដ្ឋីនឹងកាន់ល្អអាគេទៅតាក់តងខ្ញុំណាសួរថាសេដ្ឋីនៅព្រៃភ្នំនឹងមានស្អីសំខាន់ដែលអាសាជួបខ្ញុំទៅរកស៊ីកាប់អស់មានអាឈើមួយស្រឡាញ់ណាមែកក្រហមក្រហមទាំងអស់អូកាប់យកមកកាប់មកឃើញល្អទិញតែឈើហ្នឹងណែឯងបើណែឯងទៅលេងផ្ទះខ្ញុំកាប់តែឈើហ្នឹងឲ្យខ្ញុំបានណាចេះតែកាប់ឲ្យឲ្យញយទៅឈើហ្នឹងគឺក្លឹមច័ន្ទក្លឹមច័ន្ទសាសនាហ្នឹងណាដល់តែបានអាឈើក្លឹមច័ន្ទហ្នឹងច្រើនទៅថ្ងៃមួយគេកសាងចេតិយអញ្ចឹងអាសេដ្ឋីអ្នកយកក្លឹមច័ន្ទទៅឲ្យគេហ្នឹងនឹកឃើញអញ្ចឹងកិនចែកក្លឹមច័ន្ទហ្នឹងខ្ទេចឲ្យម៉ត់កិនឲ្យម៉ត់មែនតែនទៅកិនឲ្យម៉ត់មែនតែនទៅលាយជាមួយថ្នាំពណ៌ទៅលាបចេតិយហ្នឹងគូជារង្វង់ដួងច័ន្ទក្នុងចេតិយហ្នឹងឲ្យស្អាតទៅធ្វើយ៉ាងណាឲ្យតែមើលទៅស្រស់គេរឹតទៅគោរពបូជាគ្រាន់តែធ្វើឲ្យគេគោរពឲ្យដល់លាបថ្នាំលាបគំនូគេគោរពឡើងមកជាន់ទៀតណែអានិសង្សប៉ុណ្ណឹងនេះញោមកើតមកហ្នឹងមុខភ័ក្រដូចដួងច័ន្ទមែនស្អាតអញ្ចឹងមែនហ្នឹងនឹងអានិសង្សអ្នកលាបលនថ្នាំដល់ចេតិយអូប៉កែណាស់ហើយអ្នកបោះចេតិយក៏ចឹងដែរភិក្ខុហ្មងឡើងបោះចេតិយដល់លើកពូលតោងតោងល្បេះធ្លាក់មកលោកភាវនាថាបរិតតាំងមង្គរកតុព្រះបរិតទូរសានៅខ្ញុំផងដោយអានុភាពនៃព្រះបរិតនោះផងចេតិយនោះផងធ្លាក់មកមិនមានគ្រោះថ្នាក់អីចឹងបានជាយើងកសាងចេតិយដើម្បីឪពុកដើម្បីម្ដាយយើងនឹងយ៉ាងណាដូចតែយើងធ្វើជាមួយព្រះដែរនឹងបានបុណ្យបានអានិសង្សជាកតញ្ញូទេវតារមែងថែរក្សាបុណ្យបច្ច័យ4យើងធ្វើទៀតដាំពូជរបស់4 4គ្រប់មុខកើតឡើងលែងខ្វះលែងកន្លះហើយចឹងបានធ្វើបុណ្យចឹងទៅតិចចិត្តណាញោមណាកុំឲ្យស្ដាយក្រោយថាអេម៉ែឲ្យរស់មិនបានធ្វើបុណ្យបើចឹងធ្វើឲ្យហើយស្លាប់ថ្ងៃណាជាលែងភ័យមកជាតិនឹងបានធ្វើបុណ្យហើយតែកុំភ្លេចអញ្ចេះគេផ្ដាំថាបើចង់ធ្វើបុណ្យកតញ្ញូជូនម៉ែមួយលានគេឲ្យធ្វើតែកន្លះលានទៅបានហើយអាកន្លះលានទៀតជូនគាត់ផ្ទាល់ទៅពីព្រោះចិត្តយើងនឹងវាមិនដូចចិត្តគាត់ជួនកាលគាត់ចង់បានលុយកាក់យកទៅចូលឯនេះចូលឯនោះហើយចឹងទៅយើងជូនគាត់ខ្លះអាហ្នឹងកតញ្ញូល្អរហ្មងញោមញាតជាពុទ្ធបរិស័ទទាំងអ្នកចូលរួមទាំងអស់បើមានធម៌កតញ្ញូអញ្ចឹងគ្រប់តែគ្នាល្អម៉ែឪមុខឲ្យស្លាប់ទៅបិទភ្នែកចិត្តហើយសប្បាយរីករាយណាស់ពេលដែលយើងស្លាប់ទៅបុណ្យហ្នឹងវាជួយជូនដំណើរយើងមកឲ្យចំកន្លែងបុណ្យរឿងដូចនិទានពីរឿងអ្នកដែលខ្ញុំបំរើគេថ្ងៃមុនអញ្ចឹងណាញោមណារឿងខ្ញុំបំរើគេហ្នឹងគាត់ហ្នឹងខំប្រឹងរកទ្រព្យសម្បត្តិណាប៉ុន្តែវាអត់មានធ្វើការនឹងរហូតកើតឡើងដោយសារវាខ្វះបុណ្យនោះវាអត់មាននោះហើយអញ្ចឹងហើយទៅសុំមាសទេវតានោះហើយថ្ងៃមុនដែលសម្ដែងជូនណាញោមហ៎ហ្នឹងហើយទៅសុំមាសទេវតាហ្នឹងទៅតអត់មានបុណ្យទេវតាណាជួយបានបើអញ្ចឹងមានតែបុណ្យសុំទុកខ្លួនយើងទេបានកើតឡើងដោយសេដ្ឋីទាំងអស់ហ្នឹងហើយមិនត្រឹមតែសេដ្ឋីទេញោមនិយាយបន្តិចទៅទៀតកូនធម្មយាសោតឈ្មោះកូណាលក្ខកើតឡើងរូបស្អាតដាច់គេហើយក៏ស្អាតម្លេះស្អាតដាច់គេរហូតមានភ្នែកល្អពេកអ្នកណាឃើញកូនហ្នឹងនិយាយខ្លះមុខកញើមិនដែលញញឹមមិនក៏ដោយមកឃើញកូនហ្នឹងញញឹមមកទាំងអស់តែគ្នាហ្នឹងកូនហ្នឹងវាស្អាតពេកស្ដាច់សួរថាលោកសេដ្ឋីដែលឃើញភ្នែកកូនណាល្អចឹងណាអត់ទេព្រះអង្គភ្នែកហ្នឹងល្អណាស់មានសត្វមួយបែបក្នុងព្រៃហេមពាននេះភ្នែកអញ្ចឹងសត្វអីនោះសត្វកូនណាឡាអូបើអញ្ចឹងដាក់ឈ្មោះកូនហ្នឹងថាកូនណាឡាចឹងតែហ្មងទៅគេហៅកូនណាឡារាជកុមារញោមមកកើតឡើងជាកូនស្ដាច់មានរូបស្អាតនឹងអាស្រ័យមកពីអីពីជាតិមុនមកកសាងចេតិយគេរុះរើវាយចេតិយចោលបេះយកមាសយកពេជ្រគាត់នឹងឃើញប្រជាជនយំសោកស្ដាយគាត់ទៅសុំស្ដាច់កសាងជួសជុលចេតិយជួសជុលឡើងវិញរួចស្រេចជាពុទ្ធរូបមកខ្ញុំដាក់តម្កល់ទៀតទៅគាត់ជ្រះថ្លានឹងបុណ្យគាត់យ៉ាងនឹងបានស្លាប់មកកើតជាកូនស្ដាច់មានរូបឆោមលោមពណ៌ល្អហើយបានភ្នែកក៏ល្អទៀតហើយបានយុស័កធំទៀតនឹងអានឹងមកពីគោរពចេតិយតម្កល់អធិគុណប្រពន្ធអធិគុណមេដាបៃតាណាញោមណាបើអញ្ចឹងយើងបានធ្វើសពគ្រប់ហើយថ្ងៃនេះតេកណានុបទានបុណ្យបច្ច័យ4ដែលយើងធ្វើហ្នឹងឧទ្ទិសដល់បុព្វការីជនឯណោះជាតេកណានុបទានឪពុកម្ដាយនៅទីណាសូមឲ្យមកទទួលកុសលផលបុណ្យបើគាត់មិនបានដឹងទេសូមប្តឹងដល់ទេវតាឲ្យទេវតាអនុមោទនាបុណ្យនឹងផងទទួលយកផលបុណ្យនឹងទៅប្រាប់ឬតកេះទៅហៅជីដូនជីតានឹងឲ្យមកទទួលហើយបើគាត់បានមកទទួលឲ្យគាត់សោយសម្បត្តិទៅទៅណាឯកូនចៅរស់រៀនមានជីវិតនៅចេះតែសុខចេះតែចម្រើនសុំបុណ្យទុកឲ្យហើយពីពេលនេះហើយមួយយ៉ាងទៀតសោតអ្នកដែលមកចូលរួមចាប់មាក់ផលខ្នះខ្នែងលីសែងលើកទុកលើកដាក់ទាំងយាយទាំងតាអ្នកខ្ចប់តាំងតែពីរៀបស្លាធေါ်បាយសីបរិយមរូស្លាទឹកក្តៅទឹកត្រជាក់បដិសន្ធារៈបំរើភ្ញៀវជើងចក្រានជើងឆ្នាំអ្នកខំដាំទឹកខំដាំតែចិត្តបន្លែផ្លែឈើពុះអស់អំកអីសពបែបយ៉ាងហ្នឹងមកជួយបំរើភ្ញៀវមកជួយចូលចាប់មាក់ផលសុំបីអង្គមួយចានលុយ100រៀលមួយកាក់មួយសេនបាយមួយវែកសណ្ដែកមួយគួរស្លាមួយសិនចំណិត មលូមួយសន្លឹកទឹកមួយត្រឡោកឲ្យជាទៀនទៅផ្ទះវិញបាត់ហើយក្តីនៅស្ដាប់ធម៌ក្នុងទីនេះក្តីសុទ្ធតែបុណ្យសុទ្ធតែគុណសុទ្ធតែកុសលទាំងអស់ញោមញាតប្រាថ្នាយ៉ាងណារមែងសម្រាប់យ៉ាងនោះទាំងអស់គ្នាសូមជូនពរជូនជ័យឲ្យញោមញាតទាំងអស់មានកូនមានចៅមិត្តភក្តិម្នាក់ខ្លៅសុទ្ធតែកូនល្អប្រកបដោយធម៌កតញ្ញូសូមកុំឲ្យជួបពីលកុំឲ្យជួបអសពបរោះឲ្យទទួលយករស្មីពន្លឺគឺព្រះត្រៃសរណគមទាំង3នឹងជាប្រទីបនាំមុខនាំផ្លូវយើងដើរទៅកាន់បរមសុខពោលគឺព្រះនិព្វានការរស់រាល់ជាតិកុំឲ្យល្ងឹតកុំឲ្យល្ងងឲ្យភ្លឺស្វាងមានបញ្ញារាល់ជាតិកុំឲ្យខ្វាក់ខ្វិនខ្វងថ្លងកវិលកំណត់ទៅរកប្រែតេរិឆានអសូរកាយឡើយតាំងពីបច្ចុប្បន្នរត់ទទួលទានចេះតែមានចេះតែបានសុខសាន្តក្នុងក្រុមគ្រួសាររហូតតទៅសារពើមោះមីភ័យអសន្នអន់ក្រវិក្រាភាពអពមង្គលឧបទ្រពអត្តបាតចង្រៃនោះក៏សូមឲ្យវិនិច្ឆ័យខ្ចាត់ខ្ចាយចេញពីផ្ទះសម្បែងពីភូមិឋានរបស់ញាតិញោមចាប់តាំងពីពេលនេះតទៅដូចសេចក្តីប្រាថ្នាញោមប្រាថ្នាយ៉ាងណាយ៉ាងណាឲ្យសម្រេចកំបីអខានឡើយការសម្ដែងសន្មតចប់អេវ៉ាង។